បាទសួស្តីយើងមកកាន់មេរៀនទីជំពូកទី3អាស៊ីតបាសមេរៀនទី2និយាយអំពីប្រតិកម្មអាស៊ីតបាសបាទអញ្ចឹងកុំខាតពេលយូរយើងចូលបន្តទៅក្នុងមេរៀនរបស់យើងចំណុចទី1និយាយអំពីអាស៊ីតបាសឆ្លាស់បាទចំណុចទីក៏យើងនិយាយពីអាស៊ីតបាទអាស៊ីតពេលបំបែកទៅក្នុងទឹកបាទគឺបានទៅជាអ៊ីយ៉ុងបាទរ៉ាឌីកាល់អ៊ីយ៉ុងឧទាហរណ៍ដូចជាមេតាណូអ៊ិកអាស៊ីតបំបែកទៅបានជាអ៊ីយ៉ុងមេតាណូអាតអាស៊ីតិកអាស៊ីតទៅជាអ៊ីយ៉ុងអាស៊ីតាតបងសូអ៊ិកអាស៊ីតទៅជាបងសូអាតហើយ complex គឺបានទទួលបូកជាមួយនឹងអ៊ីយ៉ុងអ៊ីត្រូញូមនេះអាបន្ទុកដកនេះគឺជាបាសឆ្លាស់នៃអាស៊ីតនេះបាទអញ្ចឹងបាសឆ្លាស់គឺជាប្រភេទគីមីដែលសល់ក្រោយអាស៊ីតប្រុងស្តេឡូរីបោះបាទ1ប្រូតុងបាទ1ប្រូតុងបាសវិញចំណុចខបាសពេលយើងបូកជាមួយនឹងទឹកទៅគឺយើងទទួលបានអាស៊ីតអាស៊ីតនេះគឺជាអាស៊ីតឆ្លាស់របស់បាសនោះមកអញ្ចឹងគេថាអាស៊ីតឆ្លាស់ជាប្រភេទគីមីដែលកើតឡើងពេលដែលបាសប្រុងស្តេឡូរីចាប់យក1ប្រូតុងយើងមើលលំហាត់តែម្ដងបាទលំហាត់ទី1គេឲ្យផ្ដល់បាសឆ្លាស់របស់អាស៊ីតនេះគេមានអាស៊ីតបាទក្លរ៉ូអាស៊ីតាតសំតោសក្លរ៉ូអាស៊ីតិកអាស៊ីតបាទទី2អាយូដិកអាស៊ីតផូស្វូរិកអាមីញ៉ូមហើយនឹងអាស៊ីតស៊ូភីដ្រិកបាទចុះពេលខគេឲ្យយើងផ្ដល់អាស៊ីតឆ្លាស់នៃបាសនេះបាទអញ្ចឹងយើងអាចបដល់បាសនេះបាទបាសឆ្លាស់របស់ក្លរ៉ូអាស៊ីតិកអាស៊ីតគឺក្លរ៉ូអាស៊ីអាស៊ីតាតអាយូឌិកពីអាយូឌិកគឺពីអាយអូដាតផូស្វូរិកគឺបាទអ៊ីដ្រូសែនផូស្វាតអាម៉ូញ៉ាគឺយើងអាម៉ូញ៉ូមគឺអាម៉ូញ៉ាអ៊ីដ្រូសែនស៊ូភីស៊ូភីដ្រិកគឺអ៊ីដ្រូសែនស៊ូភីដ្រូបាទអញ្ចឹងយើងមើលបាទលក្ខណៈអាស៊ីតរបស់វាមាន1ប្រូតុងហើយបាសវាបាត់1ប្រូតុងគឺបន្ទុកដកនេះមាន3ប្រូតុងយើងបាត់នៅសល់តែ2អញ្ចឹងយើងចាំបាសឆ្លាស់របស់វាបាត់តែ1ប្រូតុងទេបាត់តែអ៊ីដ្រូសែន1ទេបាទប៉ុន្តែយើងត្រូវច្បាស់កន្លែងដកថាដកនៅកន្លែងណាបាទគឺដកនៅកន្លែងអ៊ីដ្រូសែនដែលមានតួនាទីជាអាស៊ីតយើងមិនអាចដកកន្លែងនេះបានទេហើយយើងក៏មិនអាចដកកន្លែងផ្សេងពីនឹងបានដែរបាទគឺយើងត្រូវតែដកកន្លែងអាស៊ីតដែលមានតួនាទីជាអាស៊ីតចំពោះអាស៊ីតឆ្លាស់វិញអាស៊ីតឆ្លាស់របស់បាសអាម៉ូញ៉ាវាគឺអាម៉ូញ៉ូមសូផូរ៉ូគឺសូផូរិកអាស៊ីតបាទនីត្រូគឺនីត្រិកអាស៊ីតអាស៊ីតាតគឺអាស៊ីតិកអាស៊ីតបាទយើងមើលបន្តទៀតគឺចំណុចទី2និយាយអំពីគូអាស៊ីតបាសបាទយើងមើលគូរបស់វាគេថាគូអាស៊ីតបាសគឺជាគូនៃប្រភេទគីមីដែលឆ្លាស់គ្នាហើយបដូរប្រូតុងគ្នាទៅវិញទៅមកបដូរយ៉ាងម៉េចបាទយើងមើលឧទាហរណ៍គេសរសេរគូអាស៊ីតបាសអាម៉ូញ៉ាបូកជាមួយនឹង
hydrocyanide sulf acid fluoridic យើងទទួលបានអ៊ីយ៉ង ammonium ជាមួយនឹងអ៊ីយ៉ង fluorine ដូច្នេះគេបានគូអាស៊ីតបាស2គូទី1គឺគូ ammonium ជាមួយនឹង ammonia អាស៊ីត fluoridic ជាមួយនឹងអ៊ីយ៉ង fluorine ណាយើងមើលលំហាត់គំរូវិញលំហាត់គំរូគេឲ្យយើងកំណត់គូអាស៊ីតបាសនៃប្រតិកម្មនីមួយៗខាងក្រោម A អាស៊ីតាតជាមួយនឹង hydrocyanide cyanic យើងទទួលបាន acetic acid ជាមួយនឹង cyanure បាទ perchlorate បាទបូកជាមួយនឹង methylamine យើងទទួលបាន methylammonium ជាមួយនឹង chloride បាទ hypochlorite acetate បូកជាមួយនឹងទឹកយើងទទួលអានសេទិកអាស៊ីតនឹងអ៊ីដ្រូអាស៊ីតអញ្ចឹងយើងមើលគូអាស៊ីតបាសរបស់វាគូអាស៊ីតបាសទី1គឺអាស៊ីតាតជាមួយនឹងអាសេអាស៊ីតិកបាទនឹងសាណូសាណិកជាមួយនឹងសាសាណូគូអាស៊ីតបាសទី2ចំណុចសំជុំសំណួរ B គឺអ៊ីប៉ូក្លររនឹងក្លររនេះបាទហើយនឹងមេទីឡាមីនជាមួយនឹងមេទីឡាម៉ូមួយញោមនេះបាទយើងមើលធាតុគីមីវាខុសគ្នាគ្រាន់តែខុសគាត់តែលើសខ្វះអ៊ីដ្រូសែនមួយប៉ុណ្ណេះបាទហើយចុងក្រោយគឺអាស៊ីតិកអាស៊ីតជាមួយនឹងអាសេតាតបាទទឹកជាមួយនឹងអ៊ីដ្រូត្រូសៀបាទចំណុចបន្តទៀតប្រតិកម្មអាស៊ីតបាទបាទតើប្រតិកម្មអាស៊ីតបាទមានប្រតិកម្មមកថាអាស៊ីតខ្លាំងបាសខ្លាំងគឺនៅពេលដែលអាស៊ីតខ្លាំងបាសខ្លាំងបូកចូលគ្នាយើងទទួលអំបិលហើយនឹងទឹកគេថាល្បាយក្រោយប្រតិកម្មគឺជាសូដ្យូមណឺតបាទគឺប្រតិកម្មនឹងអត់មានសូដ្យូមដែលកើតឡើងចុងក្រោយគឺជាទឹកបាទហើយនឹងអំបិលដូច្នេះសូដ្យូមនឹង pH ស្មើ5 pH ស្មើម៉ាន pH ស្មើនឹង5 7អាស៊ីតខ្លាំងនឹងបាសខ្សោយវិញបាទអាស៊ីតខ្លាំងនឹងបាសខ្សោយនិយាយមកអាស៊ីតខ្លាំងជាមួយនឹងបាសខ្សោយយើងទទួលបានអំបិលហើយនឹងអាស៊ីតអញ្ចឹងគូអាស៊ីតបាសរបស់វានេះបាទនេះជាគូអាស៊ីតបាសរបស់វាគឺអាស៊ីតាតជាមួយនឹងអាស៊ីតិកអាស៊ីតបាទគេថាល្បាយជួយប្រតិកម្មមានលក្ខណៈជាអាស៊ីតជាអាស៊ីតខ្សោយនេះពោលផលិតផលរបស់វាជាអាស៊ីតខ្សោយអាស៊ីតខ្លាំងបាទសំទោសអាស៊ីតខ្សោយជាមួយនឹងបាសខ្លាំងវិញយើងប្រតិកម្មអាស៊ីតាតជាមួយនឹងសូដ្យូមអ៊ីដ្រូអាស៊ីតយើងទទួលបានសំទោសអាស៊ីតិកអាស៊ីតជាមួយនឹងអ៊ីដ្រូអាស៊ីតយើងទទួលបានអាស៊ីតាតនឹងទឹកអញ្ចឹងល្បាយសូដ្យូមចុងក្រោយជាអីគឺជាសូដ្យូមអាស៊ីតាតដូច្នេះមានលក្ខណៈជាបាសខ្សោយអញ្ចឹងអាស៊ីតខ្លាំងបាសខ្លាំងទទួលបានសូដ្យូមណឺតពីព្រោះប្រតិកម្មជាអំបិលនឹងទឹកអាស៊ីតខ្លាំងបាសខ្សោយទទួលបានសូដ្យូមចុងក្រោយជាសូដ្យូមអាស៊ីតខ្សោយបាទប្រតិកម្មកើតអំបិលថ្មីហើយនឹងអាស៊ីតបាទអាស៊ីតខ្សោយបាសខ្លាំងគឺយើងបង្កើតបានអំបិលបាត់បាសហើយនឹងអានេះគឺជាតាមពិតជាអំបិលប៉ុន្តែវាមានលក្ខណៈជាបាសខ្សោយនឹងទឹកបាទ
អាស៊ីតខ្សោយបាសខ្លាំងគឺអំបិលនឹងបាសហើយនឹងទឹកបាសយើងចំណាំគេថាប្រតិកម្មទាំង3ខាងលើនេះគឺជាប្រតិកម្មសពបាទគឺប្រតិកម្មចប់ទាំងអស់អញ្ចឹងមីរីនឹងសូមបញ្ចប់យ៉ាងខ្លីតែត្រឹមនេះបាទសូមចុច Subscribe Like និង Share